ចុំអានេះ5បូក5ស្មើ8ចឹងបានសំពងមន់មែនណា ចង្កាល់អាពីរយើងមិនថែមក៏បានដែរ8វាវាវាប្រហាក់ប្រហែលត្រូវដែរទេវាមិនមែនត្រូវទាំងអស់ហើយវាត្រូវខ្លះដែរឯងទៅចាណាមក អញហើយអញ អេ ជិះ ស្ដីស្ដី បាក់អញណា បន្ទោសបន្ទោសការងារអីទេនៅផ្ទះអត់ជួយទៅមើលកូនរៀនទេពេលខ្ញុំរៀននៅសាលាឯងទៅជួយមើលខ្លះទៅកន្លែងណាកូនខុសជួយប្រាប់កូនខ្លះទៅដល់ពេលនៅផ្ទះអាអ្នកទៅរៀនទៅសាលាអ្នកជេរនៅផ្ទះឲ្យបានអីបានរៀនចូលគ្នា ជាឯងទៅរៀនឲ្យគ្រូនៅសាលាឯងដែរមិនក៏មិនរៀនតាមគ្រូ ហើយយើងកូនគ្រូហ៎ខ្ញុំកូនឪឯងហ៎ ចុំមិនចាអញឲ្យទៅរៀនមួយគ្រូមិនរៀនមួយអញវិញ យ៉ាងណាគេមិនរៀនយើងដូចកូនដែរ បើឲ្យរៀនតែម៉ាក់ម៉ាក់ហ្នឹងអើយអញឲ្យយកមុខទៅទុកឯណានេះ អូដល់ណាក់ហ្នឹងហើយមុខទុកអីណាមុខទុកទៅលើកូនឯងហ្នឹងមិនដែរទៅណាវាមុខហ៎មុខវានៅហ្នឹងឯងដែរឃើញបណ្ណាគេមុខនៅអង្គូតចុះ តមាត់ទៅប៉ែអញនិយាយមិនបានណា និយាយមិនបានមិនបើគ្រូតាកដាក់មកបន្ទុកសូន្យមិនសូន្យតើគ្រូកែមិនដឹងអីផងគ្រូកែមានការយោគយល់ទេ ហើ គ្រូហ្នឹង យកុំទោសគ្រូមកពីឯងមិនយល់ពាក្យចាស់ អត់ទេបើគេយោគយល់សិស្សចាស់សិស្សថ្មីក៏បើគាត់ចេះយោគយល់សិស្សហ่ะដាក់2 3ហើយមិនមែនដាក់0ទេ ដាក់2 3ឲ្យឯងបើឯង5បូក5មក8ហ្នឹងដាក់2 3ឲ្យឯងទៀត 8ឲ្យរកប៉ុន្មានទៀត5បង5 8ឲ្យរកប៉ុន្មានទៀត 5បូក5 10ហ៎ ហើយចុះ8វាខុសប្រហែលវាខុសគ្នាបន្តិចបន្តួចហ្នឹងយោគយល់ខ្ញុំឲ្យវា2 3មក អើយអាយអា អត់មកបន្ទោសគ្រូបន្ទោសខ្ញុំ អញដល់អញ្ចឹងអញដឹងអញលេងហ៊ានដើរមុខអញលេងហ៊ានដើរហ្មងហើយឲ្យយល់ពាក្យចាស់ណាយកមុខកតុកណាហ្នឹងបានន័យថាខ្មាស់គេ មានកូនរៀនអត់ចេះខ្មាស់គេហ៎ អើ ហើយកុំខ្មាស់ទៅ អត់ខ្មាស់មិនបើឯង10ឆ្នាំហាក់ទី3អត់ដែរហ៎ ហឹមមើលឪនិយាយចុះឪឯងថាទីម៉ានចុះឪឯងអត់បានរៀនផង មកពីអញបានរៀនមកឲ្យរៀនបកែហ្នឹង បកែមិនទៀតបើបកែមិនលើជំនួបកែមិនរៀនអានេះអាខោអា អញវាគ្មាន មានអាខោពណ៌ស្វាយស៊ីទៅរៀនតែរៀនវាមិនចូលអាខោពណ៌ស្វាយហ្នឹងទេ មានដែរ អញមកបន្ទោសកូនរាល់ថ្ងៃអូនគេរៀនចេះពីស៊ីឆ្អែតឆ្អែតមិនមែនរៀនស៊ីដូចយើងទេរៀនគេលុយគេពេញពេញកបោប4 5ម៉ឺន2 3ម៉ឺនហើយអញឲ្យខ្ញុំទៅរៀនប៉ុន្មានចុះមួយថ្ងៃ700 300ថ្ងៃខ្លះអត់ឲ្យស៊ីបាយកកផ្ទះខ្ញុំទៅរៀនខ្ញុំឃើញកូនគេទិញនំទិញអីស៊ីស៊ីឆ្ងាញ់ឆ្ងាញ់ស៊ីបាយផ្អមលោតឆាខ្ញុំ អីជុំនិយាយអញ ស៊ីគេមានលុយគេទិញសិតគល់អំពៅខ្ញុំលុយតិចឲ្យស៊ីឲ្យចុងអំពៅថ្ងៃខ្លះស៊ីដល់ស្លឹកទៀតឲ្យរៀនមិនចូល